បាទម្ចាស់បាទ Beauty Salon Oyster បាទត្រូវបានគេ Subscribe បាទលុយទាំងបាច់ទាំងបាច់តែម្ដងបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និង Share ក្នុងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា